គឺរដ្ឋាភិបាលតាមរយៈកិច្ចសន្យាកម្ពុជានឹងជំរុញការបន្តបណ្ដាញប្រព័ន្ធជូនទៅដល់ប្រជាពលរដ្ឋនៅឃុំតតៃលើចំនួនឃុំបលាយនៅស្រុកថ្មបាំងនេះដែលយើងកសាងវិញយកជាង 80,000 ដុល្លារ 33 គីឡូម៉ែត្រដើម្បីរុញភ្លើងឲ្យដល់ផ្ទះប្រជាពលរដ្ឋចាំ 8 ឆ្នាំឲ្យមែនទេ 8ពិតភ្លើងត្រូវបានបំបីឆ្នាំមុនបងប្អូនប្រជាពលរដ្ឋតែពេលនោះតាមរបាយការណ៍អគ្គិសនីកម្ពុជាគឺយើងមានការសិក្សាដើម្បីរុញឲ្យ 33 គីឡូដឹកទៅប៉ុន្តែពេលនោះក៏មានបាទខាងសកម្មជនបរិស្ថានមួយចំនួនក៏បានបញ្យល់បងប្អូនថាកុំឲ្យជឿទុកចិត្តទៅលើរដ្ឋាភិបាលដាក់អាហ្នឹងមកឲ្យគ្រោះថ្នាក់បញ្ហាឲ្យមួយទៅ អញ្ចឹងប្រជាពលរដ្ឋក៏បដិសេធពេលនោះនៅតាមឃុំមួយចំនួនមិនមែនទាំងអស់គ្នាមានបងប្អូនជំនួនថាដោយសារព្រួយបារម្ភមិនបន្ទោសទេការព្រួយបារម្ភជាការចាំបាច់ហើយរដ្ឋាភិបាលត្រូវគិតគូរបាទអញ្ចឹងពី2015យើងអាចបានសងទេបាទដោយសារប្រជាពលរដ្ឋមានការកង្វល់ច្រើនដោយសារមានសកម្មជនបដិឋានមកក្រុមនោះមានបរទេសទីនោះ មកប្រាប់ថាកុំជឿរដ្ឋាភិបាលគ្មានបានផលអីទេទុកចឹងទៅបងប្អូននៅនឹងឲ្យល្អជាងបាទប្រជាជនភ្លើងហើយធ្វើអីដោះស្រាយជាក់ស្ដែងទៅអញ្ចឹងដល់5ឆ្នាំ2015ឡើយនេះ8ឆ្នាំយើងអត់ធ្វើអីទាំងអស់ដោយសារកង្វល់របស់ប្រជាជនយើងត្រូវគិតគូរពីកង្វល់របស់ប្រជាជនតើវាអាចប៉ះពាល់យ៉ាងណាប៉ុន្តែនៅមុន បោះឆ្នោតពីពាក់កណ្ដាលខែ2006ដែរប្រជាពលរដ្ឋនៅអ្នកមកពីតតៃលើមើលម៉ានអ្នកមកពីឃុំទាំងបីនេះតតៃលើជំនួបឲ្យឃុំបលាយមើលសុំលើកដៃតិចមើលច្រើនណាស់ឥឡូវខ្ញុំសុំសួរឥឡូវខ្ញុំសួរហ្មងកែលោកខាងអគិសនីកម្ពុជារាយការណ៍អត់ពិត ថាប្រជាជនចង់បានឥឡូវប្រមាណអ្នកដែលចង់បានឲ្យអស់ភ្លើងទៅដល់នោះមើលសុំលើកដៃឲ្យខ្ញុំតិចឲ្យចឹងពិតមែនណាស់ណាចឹងសុំផ្ទះដៃមួយអេកុំឲ្យលោកអគិសនីកម្ពុជារាយការណ៍មករដ្ឋាភិបាលថាប្រជាជនចង់បានតាមពិតអត់ចង់បានឥឡូវចង់បានមែនតើណាចង់មែនតើណាបាទអញ្ចឹង ឥឡូវខ្ញុំសូមប្រកាសជាផ្លូវការពិតណាស់យើងបានរៀបចំចំនួនហើយប្រកាសជាផ្លូវការថារដ្ឋាភិបាលតាមរយៈអគ្គិសនីកម្ពុជាសូមធ្វើម៉េចគេថាសម្រេចផ្ដល់ជូនតាមសំណើនៅខ្សែ 33 គីឡូនេះហើយធ្វើម៉េចរុញភ្លើងទៅដល់ភូមិទាំង 3 ឃុំទាំង 3 ខណ្ឌនេះបាទឲ្យក្នុងពេលឆាប់ៗ